ព្រះមហាក្សត្រអំពាវនាវឲ្យបណ្ដាប្រទេសជាមិត្តអង្គការជាតិនិងអន្តរជាតិបន្តការពារធនធានព្រៃឈើនិងសត្វព្រៃនៅក្នុងព្រះរាជពិធីរុក្ខទិវា9កក្កដាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្របានអំពាវនាវដល់បណ្ដាប្រទេសជាមិត្តទាំងអស់រួមទាំងអង្គការជាតិនិងអន្តរជាតិបន្តគាំទ្រលើការដាំដើមឈើឡើងវិញពិសេសការការពារព្រៃឈើនិងសត្វព្រៃព្រះរាជពិធីបុណ្យរុក្ខទិវាប្រារព្ធឡើងនៅភូមិខ្នាឃុំលាយបូស្រុកត្រាំកក់ខេត្តតាកែវក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីសម្ដេចហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចឃុនសូដារីប្រធានរដ្ឋសភានិងសម្ដេចហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្នុងព្រះរាជសន្ទរកថានាពិធីទិវារុក្ខទិវាព្រះមហាក្សត្រមានព្រះរាជឱការថារុក្ខទិវាជាវប្បធម៌ដ៏ប្រសើរដែលព្រះអង្គអាញាធិរនិងជនរួមជាតិទាំងអស់បានចូលរួមដាំដើមឈើដោយឈើលើទស្សនៈរួមគឺការដាំដើមឈើនិងការពារព្រៃឈើជាការជួយខ្លួនឯងទ្រង់ក៏មានព្រះបន្ទូលបន្ថែមទៅកាន់បណ្ដាអ្នកពាក់ព័ន្ធដទៃទៀតយ៉ាងដូចនេះថាខ្ញុំព្រះករុណាខ្ញុំសូមយកឱកាសនេះថ្លែងអំណរអគុណចំពោះប្រទេសជាមិត្តនិងអង្គការជាតិអន្តរជាតិនានាដែលបានចូលរួមគាំទ្រដល់ការងារដាំដើមឈើនិងការថែរក្សាការពារធនធានព្រៃឈើសត្វព្រៃនិងសូមអំពាវនាវឲ្យបន្តសកម្មភាពដ៏ថ្លៃថ្លាទាំងនេះដើម្បីជួយគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនិងដើម្បីជាប្រយោជន៍ដល់ពិភពលោកទាំងមូលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានរំលឹកដល់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលទ្រង់បានប្រួយផ្ដាំរៀបចំពិធីរុក្ខទិវាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋបានសពព្រះរាជហឫទ័យយាងជាព្រះរាជាធិបតីក្នុងពិធីជារៀងរាល់ឆ្នាំនៅតាមបណ្ដាខេត្តនានាចាប់តាំងពីសម័យសង្គមរាស្ត្រនិយមមកដើម្បីបំផុសនឹងលើកទឹកចិត្តឲ្យប្រជារាស្ត្រចូលរួមថែរក្សាការពារព្រៃឈើនិងដាំដើមឈើកិត្តិកម្មឆ្នាំនេះពិធីរុក្ខទិវាបានបង្កើតជាសួនរុក្ខទិវាសរុបទំហំ475ហិកតានៅតាមបណ្ដារាជធានីខេត្តចំនួន14ព្រឹត្តិការណ៍នេះក៏បានបង្កើតជាចលនាស្រឡាញ់ព្រៃឈើនិងដាំកូនឈើជាច្រើនផ្សេងទៀតនៅទូទាំងប្រទេសដោយបានបង្កើតជាចម្ការឈើជាង80,000ហិកតានិងសួនសាធារណៈឬឯកជនជាច្រើននៅតាមសាលារៀនវត្តអារាមរមណីយដ្ឋាននិងសួនឯកជននានាជាងនេះទៅទៀតរដ្ឋបាលព្រៃឈើក៏បានបណ្ដុះនិងដាំកូនឈើបានជាង 2,050 លានដើមផងដែរតាមរយៈថវិការដ្ឋគិតត្រឹមឆ្នាំ2024នេះជាមួយនឹងសមត្ថភាពបណ្ដុះកូនឈើនិងចែកជូនពលរដ្ឋ500,000ដើមក្នុងមួយឆ្នាំកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល